ហើយប្រិយមិត្តសួរមកខ្ញុំថាណែលោកធីមានឃើញក្នុងFacebook គេប៉ាប្រុងពៀតរឿងពូណុយកាជាមួយស្រីពេជ្រដែរអឺខ្ញុំថាឃើញក្នុងFacebook ដែរហើយចុះលោកធីមិនព្រមនិយាយផងអញ្ចឹងនិយាយមិនទេបងគាត់ណែកាសំដែងអីយ៉ាងម៉េចខ្ញុំក៏អត់ចាប់អារម្មណ៍ដែរតែគាត់ឥឡូវឃើញបណ្ដាញសង្គមជេរគាត់ជេរគាត់ប៉ុន្តែគេសួរខ្ញុំថាតើលោកស្រីយល់មិន សម្រាប់ខ្ញុំខ្ញុំចេះអឺអានឹងគឺរឿងបកគាត់គាត់ចង់បានណែណែវីយូចង់បានអឺแชร์ចង់បានអីនៅក្នុង Facebook ក្នុង page របស់គាត់ខ្ញុំអត់ដឹងទេប៉ុន្តែគាត់ថាទីមួយអឺបើសិនជាការថតរបៀបរឿងអានឹងវាមិនចោលទេជារឿងប៉ុន្តែបើសិនជាថតគ្រាន់តែសម្ដែងបំភាន់បំភ្លៃវាទៅជាបំពុលវិញអានឹង អានឹងវាមួយយ៉ាងម្នាក់បងប្អូនទៅគិតបាយបញ្ហាហ្នឹងអានេះបើសិនជាឧទាហរណ៍គាត់ការជាមួយសេដ្ឋកិច្ចហ្នឹងតែការហ្នឹងគឺសម្ដែងឯងសម្ដែងហើយដើម្បីឲ្យពេជ្ររបស់គាត់ល្បីដើម្បីឲ្យវីយូរបស់គាត់ច្រើនឲ្យតាក់ទាញមហាជនគេតាមដានអានឹងជារឿងមួយគេមើលទៅវាថាទៅជារឿងពំពុលវិញចា៎ដល់អានឹងតាមខ្ញុំគិតទេណាខ្លួនខ្ញុំផ្ទាល់ខ្ញុំគិតអញ្ចឹង បាទប៉ុន្តែបើសិនគាត់ថតរបៀបរឿងមួយតែប៉ុន្តែវាមានចូលក្នុងឈុតការឈុតអីហ្នឹងអាហ្នឹងវាធម្មតាទេរឿងចា៎បាទហ្នឹងរឿងនិយាយថាខ្មែរយើងក៏ចូលចិត្តអញ្ចឹងបើថាលេងឲ្យដឹងលេងបើថាមែនឲ្យដឹងមែនកុំប្រឡំហ្នឹងចា៎អានេះរបៀបប្រឡំកុំចាប់ឆាយបាទឡំលេខដល់ពេលចឹងតើឥឡូវមហាជនជេរបាទអាហ្នឹងនេះបងប្អូនខ្ញុំឃើញដែរនៅក្នុង Facebook ប៉ុន្តែខ្ញុំដឹងគេឃើញដែរដឹងចឹងគេកាមែនទេនឹងកាលនេះខ្ញុំឃើញឲ្យអូចោលមែនបាទអូចោលក៏អត់ចាប់ តែដោយសារប្រិមិត្តគាត់សួរមកខ្ញុំខ្ញុំបង្ហាញពីទស្សនៈយល់ឃើញរបស់ខ្ញុំអញ្ចឹងទៅថាកុំទៅសម្ដែងកុំទៅបំភ្លៃអញ្ចឹងវាទៅជារឿងបំពុលសង្គមវិញទេបាទអរគុណប្រិមិត្តទៅតែនេះជុនពេលវេលាសម្រាប់ផ្សាយផ្ទាល់ព្រឹកនេះក៏ដល់ទីបញ្ចប់ដែរអរគុណប្រិមិត្តដែលបានតាមដានហើយសូមអធិស្ឋានដោយសារតែនៃ Facebook នឹងប្រហែលជាបញ្ហាទៀតហើយប្រិមិត្តមើលទៅដាក់រអួលបាទអញ្ចឹងដោយសារពេលវេលាដល់ទីបញ្ចប់ខ្ញុំជាមួយធីវីរួមជាមួយនឹងក្រុមការងារសូមជម្រាបលាលោកអ្នកទាំងប៉ុណ្ណេះហើយខ្ញុំទាំងពីរអ្នកនឹងជួបលោកអ្នកវិញនៅថ្ងៃស្អែកបន្តទៀតបាទសម្រាប់ពេលវេលានឹងម៉ោងដដែលសម្រាប់ម៉ោងនេះសូមជម្រាបលា